មកដែរក្រសួងចេញមកនេះតាហ្នឹងមានវីដេអូចាក់ស្ដាយមើលមួយហ្នឹងលឿននេះតាការជួបសម្រាប់ហ្នឹងត្រូវមានលក្ខខណ្ឌបើសិនជាកម្មករកម្មការលីណាដែរមិនបានទៅចូលរួមអបអរសាទរការទីប្រេងហ្នឹងទេត្រូវខាងរោងចក្រហ្នឹងកាត់លុយធម្មតាតែបើសិនជាកម្មករកម្មការលីណាដែរបានទៅចូលរួមគឺអត់បានកាត់លុយទេហ្នឹងថាកាត់លុយទេអើឡើយទៅមើលទៅឈឹមទៅបកស្រាយម្ដងតែចាឡើយខ្ញុំមិនចាំពីអបអរសាទរទេបើខ្ញុំចង់ទៅកម្មករខ្ញុំអត់ស្នើដែរតែខ្ញុំចាក់ទៀតណាទៅបានលោកមិនចាក់អសរទេប្រឹងណាប្រឹងចេញសារចាក់ជូនបងប្អូនខ្មែរយើងឲ្យមានការយល់ច្រឡំណាណាមានអានសារចោលបកស្រួលទីចេញមកឲ្យចប់ចំតដើមទេមានអានសារចោលគេចេញមកនេះគឺចង់មានលេខខែយ៉ាងម៉េចអត្តន័យគេនិយាយខែយ៉ាងម៉េចឬក៏លោកឯងអត់ចេះអសរខ្មែរទេមិនចេះអានទេប៉ុន្តែចេះតែចេញសារមកទៅពីមិនដឹងក្បាលមិនដឹងក្បួយណាសារចោលគេចេញមកហ្នឹងគេចង់បញ្ជាក់ថានៅថ្ងៃទី5ខែសីហានេះគឺខាងក្រសួងវិទ្យុអធិបាលគេអនុញ្ញាតឲ្យបងប្អូនខ្មែរយើងមន្ត្រីរាជការបុគ្គលិកមិនថាជាសត្វធ្វើការឯកជនឬរដ្ឋទេក្នុងស្ថាប័នណាក៏ដោយបងប្អូនតាមកកម្មការនីរួមចាក់ក៏ដោយគឺអនុញ្ញាតឲ្យឈប់សម្រាកមួយថ្ងៃនៅថ្ងៃទី5សីហាក្នុងការបើកកម្មវិធីសាងសង់ប្រតិភូនៅម្ចូហើយក្នុងការឈប់សម្រាកនេះទៀតសោះអត់មានការកាត់ប្រាក់ឈ្នួលទេគឺឲ្យឈប់សម្រាកពួកបងប្អូនខ្មែរយើងបានចូលរួមអបអរសាទរឲ្យតើឬមិនបានចូលរួមក៏ដោយឬចូលរួមពីចំណាយក៏ដោយការឈប់សម្រាកនេះគ្រប់ក្រសួងស្ថាប័នរួមចាក់មិនមានការកាត់ប្រាក់ឈ្នួលបងប្អូនហើយក៏មិនមានការដោះដូរដោយអ្វីដាក់ចាស់ពីលើឡើងដែរឥឡូវមកចាំឈឺឲ្យមើលវីដេអូជាក់ស្ដែងពិតឬមិនពិតដោយក្រសួងចេញរិទ្ធសក្តិប្រកាសអត់លើសាទរប្រជាភូណនតែពួកខ្ញុំអត់ព្រមទេចឹងហើយគេថាបើយើងអត់ព្រមគេបិឈប់យើងចេញពីការងារហើយគេបង្ខំឲ្យអ្នករួមចាក់ហ្នឹងអបអសាទរប្រជាភូណនហ្នឹងហើយគេថាផោះមិនដែរចាឈឹមជឿក្រដាសសម្លឹកក៏មិនជឿវីដេអូនេះតែចាមិនដែរជឿមិនដែរឡើយជឿលើក្រដាសសឬមិនជឿវីដេអូចាក់ស្រែងចង់សួរចាយកទៅស្គាល់ក្រដាសសហ្នឹងគាត់ចេញជាផ្លូវការតែប៉ិតជាស្ដែងវាពិសេសហ្នឹងណាតែចាំមិនឈប់ទេតែធ្វើអីក្រោយកុំជឿលើក្រដាសសផលិតពេកជឿលើភាពជាស្ដែងរបស់ជីវប្រវត្តិខ្ញុំច្រើនណាខ្ញុំឆាតរបស់ខ្ញុំមកដូចយ៉ាងហ្នឹងខ្ញុំមកធ្វើចេញវីដេអូទេមានឆាតតាមเพจរបស់ខ្ញុំមានតាម TikTok ក៏មានដែរឯងតែចាំគាត់ចាំលើតែខ្ញុំជឿលើក្រដាសសពេកមកភាពតាមភាពជាស្ដែងចាំតែរੂនៅធម្មតាទៅវេទនាជីវិតឯងឯងពេកមិនតែមិនបានហើយអាចឈប់ទៅចូលរួមជីកផ្លែជូឡននេះក៏វាធានាទេនេះមិនសិនដូចនៅការ៉េធ្វើតំណងក្រុមដីតែក្រុមដីឯងងំបានដូចបានពួនជីវរតបានដល់ស៊ីទៅចូលរួមមិនធ្វើទេអើយអត់ទៅសារអរុអរុទៅធម្មតាក៏វាធានាចូលរួមវាធានាដែរចូលនេះហើយសម័យសន្តិភាព2020